សម្ដេចអនុញ្ញាតឲ្យមកចាស់តោយកតោទៅចិញ្ចឹមនៅផ្ទះវិញហើយសម្ដេចបានលើកឡើងបែបនេះថាបងប្អូនជាទីគ្រប់របអាននៅពេលថ្មីថ្មីពែពន់ជាមួយនឹងសត្វតោមួយក្បាលដែលមានអាយុ18ខែតោដេស៊ីសាច់ឆ្អិនជាអាហារមួយថ្ងៃចំនួន6គីឡូជាមួយនឹងទឹកដោះគោឆៅមួយថ្ងៃចំនួន1គីឡូដែលធ្វើឲ្យមហាជនអាណិតអាសូរយ៉ាងខ្លាំង ដោយសារតែសតតោនេះគឺងាយស្រួលហើយវាស្លូតបូតมันត្រឹមតែប៉ុណ្ណោះវាស្រឡាញ់ម្ចាស់និងស្រឡាញ់គ្រួសារវាដែលសតតោនេះរស់នៅជាមួយនឹងសត្វបបែសត្វឆ្កែមុខជ្រួញនិងសតតោនេះតាំងពីតូចក្រោចឆ្មាមកម្លេះដែលម្ចាស់ចិញ្ចឹមបីបាច់ថែរក្សាហើយម្ចាស់បានស្រឡាញ់យ៉ាងខ្លាំងនៅពេលដែលមន្ត្រីពែព័ន្ធបានយកសតតោ តើដាក់ភ្នំតាម៉ៅបណ្ដាលឲ្យមហាជនរីករាយយ៉ាងចាស់ដៃចំពោះសាននៅភ្នំតាម៉ៅមានលក្ខណៈស្គមស្គាំងនិងមិនសូវមានបាក់អីស៊ីអីចុកហើយយកតោដ៏ស្រស់ស្អាតបែបនេះយកទៅដាក់នៅភ្នំតាម៉ៅជារឿងមួយគួរឲ្យសោកស្ដាយណាជាពិសេសភ ්‍ය ើទេទេចោបានសំដែងនៅការមិនសบายចិត្តនិងមិនពេញចិត្តនៅពេលបានទៅសនាស៊ួនសានភ្នំតាម៉ៅក៏ដូចជាស៊ួនសានមួយចំនួនទៀត បានរិយគុណយ៉ាងចាស់ដៃដោយសារតែអ្នកថេរៈសាសនានិងអ្នកដែលមើលការខុសត្រូវនៅសួនស័តទាំងនោះគឺហ៥ដូចជាមិនមើលខុសត្រូវចំពោះស័តនោះទេដោយស័តមានលក្ខណៈស្គមស្គាំងរិញរៃជាពិសេសហ៥ដូចជាស័តដែលគ្មានចំណៃស៊ីគ្រប់គ្រាន់ដែលធ្វើឲ្យមហាជនមានការខឹងសម្មាក៏ដូចជាចង់ឲ្យករណីតោនេះផ្ដោតទៅកាន់ម្ចាស់ដើមវិញ អៃឡានីប្រមុខរាជរដ្ឋាភិបាលកម្ពុជាលោកបានមានប្រសាសហើយនឹងត្រូវអនុញ្ញាតឲ្យមកចាស់ដើមយកតោនេះទៅចិញ្ចឹមវិញផងដែរតាំងតែក៏ត្រូវគោរពនៅក្នុងលក្ខខណ្ឌមួយចំនួនបងប្អូនជាទីគោរពរាប់អានខ្ញុំបាននឹងបានជម្រាបជូនបងប្អូនបើសិនជាបងប្អូនមានការផ្ដុំបទយោបល់ច្រើនការប្រែប្រួលនឹងកើតមានឡើងហើយលើនេះការប្រែប្រួលកើតមានឡើងហើយ ដោយសារតែបងប្អូនមហាជនទាំងអអស់ឈឺចាស់បើរឿងនៅក្នុងសង្គមជាពិសេសដោយជារឿងសัตว์នៅភ្នំតាមៅក៏ដូចជាសัตว์នៅតំបន់ផ្សេងៗមួយចំនួនទៀតដែលបងប្អូននឹងតែងតែធ្វើការរីកគុណនឹងចង់ឲ្យមានការប្រែប្រួលជាពិសេសរីកគុណដើម្បីស្ថាបនាពីព្រោះថាសัตว์ទាំងនេះក៏ជាមុខមាត់របស់ជាតិរបស់យើងបើមិនជាភញើទេសច្ចៈជាក្នុងអន្តរជាតិនៅពេលដែលគេទស្សនាទៅវិញ ឃើញសັດទាំងនេះធាត់ធាត់មានសភាពសុខសบายមិនឈឺមិនស្កាត់គេក៏កោតសរសើរចំពោះការគ្រប់គ្រងថែរក្សារបស់មន្ត្រីពាក់ពន្ធក៏ដូចជាអ្នកដែលគ្រប់គ្រងនៅសួនសัตว์ទាំងនោះដែរប៉ុន្តែបើឃើញលក្ខណៈស្គមស្គាំងបែបនេះនៅពេលដែលឃើញបែបនេះម្នាក់ម្នាក់សំដៃនៅការមិនពិចចិត្តទេជាពិសេសរីគុណយ៉ាងចាស់ដៃតែម្ដងយ៉ាងណាយ៉ាងណីក៏ដោចោះក៏ស្នាសុំមួយ ទៀតគឺសូមឲ្យមន្ត្រីបាទអនុជានុរៈលោកមេតាពីនិតមើលចំពោះសັດដែលនៅក្នុងឧឈានជាតិសំខាន់សំខាន់ដែលមានលក្ខណៈស្គមស្គាំងគឺត្រូវកត់នឹងពិភិសាធ្វើយ៉ាងណាឲ្យវាមានលក្ខណៈរួននៅមានសេចក្តីសុខផងកន្លងមកប្រចាំមិត្តប្រកាសជាបានជ្រាបរួចទៅហើយកាលពីថ្ងៃទី27ខែមីតុនា ឆ្នាំ2021កន្លងទៅអាជ្ញាធរបានចោះទៅកាន់ទីតាំងវិឡាមួយកន្លែងស្ថិតនៅផ្ទានលេខ22/306ភូមិ7សង្កាត់បឹងកេងកង1ខណ្ឌបឹងកេងកងនៃរាជធានីភ្នំពេញដើម្បីធ្វើការដកហូតសារតោជំនុលមួយក្បាលទំងន់ជាង70គីឡូក្រាមនិងដើម្បីយកមករសារថែទាំនិងសំកួរសត្វព្រៃភ្នំតាមៅ ចុំវិញរឿងនេះបានធ្វើអមហាជននៅក្នុងប្រទេសកម្ពុជាបីដូចជាសម្ដែងនៃការមិនពេញចិត្តក្រោយពីឃើញសតតមានលក្ខណៈកំសត់ក្រោយពីក្លៀតពីម្ចាស់របស់ខ្លួនទើបនាំគ្នា comment សូមឲ្យយុគយល់អនុញ្ញាតឲ្យសតតទៅរួមរស់ជាមួយនឹងម្ចាស់វិញកាលណាដែលម្ចាស់របស់គេព្រមទាំងបង់តាមការផាភិន័យ30000ដុល្លារព្រមទាំងការធ្វើលិខិត សពគ្រប់បែបយ៉ាងទាំងអស់ឲ្យតែបានសັດចិញ្ចឹមរបស់គាត់មកផ្ទះវិញយ៉ាងណាមែងក្រ ாய் ពីបានស្ដាប់រឿងហេតុនេះនៅក្នុងយប់ថ្ងៃទី4ទាំងរដ្ឋត្រីតែម្ដងខែកកដាសំដេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានថ្លែងតាមរយៈភ័យផ្ទាល់ខ្លួនរបស់សម្ដេចឲ្យដឹងថាល្ងាចនេះខ្ញុំបានពិភាសាជាមួយនឹងរដ្ឋមន្ត្រីក្រសួងកសិកម្មនិងបានឯកភាព គ្នាជាមួយនឹងបាររដ្ឋមន្ត្រីនឹងអនុញ្ញាតឲ្យម្ចាស់តោយកទៅចិញ្ចឹមនៅផ្ទះវិញនៅក្នុងលក្ខខណ្ឌម្ចាស់ត្រូវតែធ្វើត្រង់ឲ្យបានត្រឹមត្រូវដើម្បីធានាសวัสดิភាពទាំងមនុស្សនៅក្នុងផ្ទះអ្នករស់នៅចិត្តខាងនៅក្នុងនោះផងដែរសម្តេចក៏ថ្លែងអំណរគុណដល់បងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេស ដែលបានផ្ដល់យោបល់នឹងអាណិតអាសូរចំពោះសັດតោយ៉ាងណាក៏ដោយចោះក៏សូមសំដែងមេត្តាបាឲ្យមន្ត្រីពិនិត្យមើលឲ្យបាន bmod ចត់ចំពោះសัตว์ដែលយកទៅអភិរក្សនៅក្នុងយុទ្ធសាស្ត្រសំខាន់សំខាន់ដែលជាពិសេសសัตว์ទាំងនោះគឺស្គមស្គាំងតែម្ដងដែលជាពិសេសគឺសัตว์សាច់ជាអាហារនេះដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹង ណាមបៃត៍ទៅបាននូវព័ត៌មានថ្មីៗបន្តតាមទៀតសូម subscribe នឹង Like